ไปกับเฮียมาไปกับชนก็โดยเฉพาะไปคานาดีก็บานดาวบางไฮมูดรุ่ยหายเอลส่งคณะกรรมการเยอะดับปันตุมาบาสมัยขางไปบาไปกับเพียบเยื้องบาไปกับชนก็โดยเฉพาะคานาดีเยื้องบามาโชว์ไปตบบาครบเชิญตลอดพิธีกรพอนะพิธีการนี้มาสมรู้เชิญអរេអមោអមោអញ្ចឹងគ្នាយើងសូមឲ្យរៀងស្មោះត្រង់តិចណាបើសិនជានរណាគេដែលយើងគិតថាដាវសំហោឲ្យខ្លាំងស្រែកឲ្យខ្លាំងទៀតអីខ្លាំងបានអត់បានស្វឹងណាលេងបើតោះស្វឹងអត់តន់ឲ្យចូលបន្ទប់ឯងតោះស្វឹងមិនចូលបន្ទប់បានយេអូខេអូខេអូខេអញ្ចឹងសំហោឲ្យទៀតដែរណាអ្នកនាងសុកណា1 2 3កំឡោះសង្ហាដារោ1 2ចង់ប្រែផែនចែឲ្យវារៀងអានហ្វែដោយសារអីដារោដោះអាវមែនអត់យកប្រហោយដែរឃើញគេដោះអាវហ្នឹងស្រីស្រីគួរហោឃើញគេដោះអាវចុះយកប្រហោយមិនបានហោអូខេចង់ម្ដងទៀតសូមសម្រាប់កញ្ញាម៉ាលី1 2 3អូខេសម្រាប់លោកទេសាន1ស្អាតសូមនិយាយសិនណាហាងលើកៅអីវាយគ្នាអ្នកគ្នាណាអត់មានត្រូវកោរបួសស្នាមហ្នឹងឯងមានហ្នឹងទៅ2មានរបួសស្នាមប្រហែលនងទៅពេទ្យអត់មានទូកងទៅទេណាអូខេហើយម្យ៉ាងទៀតទេសានគេមួយម្នាក់វៀតណាមអញ្ចឹងបើសិនមានបញ្ហាអត់មានណាជួយទេអូខេទេសាន1 2 3អូចង់មកថាមិញហ្នឹងហោឬមួយក៏ប៊ូបើសិនជាប៊ូមានថាអត់ល្អទេតែបើហោវិញប៊ូមែនបងដល់ទេបន្តែគេប៊ូមែនអើប៊ូមែនអត់1 2 3អូទេសាអាចដោះអាក៏ដោះអាដោះខោតែគេហោឯងប្រាំតាំងពីដើមថាអត់ដោះខោអត់ប្រងដោះខោទេក៏ដោះខោឈ្នះតារោបាត់ហ្នឹងណារោបឯណោឥឡូវយើងឲ្យតារោដោះអាម្ដងទៀតបានអត់1 2 3ដែរចង់ប្រាប់ថាតារោគេមានសង្សារណាគ្នាយើងមិនភ្លេចចោលទៅគេមានសង្សាររបស់គេហើយ